ទេរបស់អភិបាលក្រុងដណាត្រូវបានដុតបំផ្លាញនៅក្នុងការតវ៉ាជុំវិញទឹកជំនន់នៅលីប៊ីទេរបស់អភិបាលក្រុងដណាត្រូវបានដុតបំផ្លាញខណៈអ្នកតវ៉ារាប់រយនាក់បានទាមទារចម្លើយក្នុងករណីគ្រោះទឹកជំនន់ដមហុនត្រៃកាលពីសប្តាហ៍មុនពួកគេបានប្រមូលផ្តុំគ្នាកាលពីយប់ថ្ងៃច័ន្ទនៅ IVE Islam Sahaba ដល់សំខាន់របស់ទីក្រុងដោយមនុស្សជាច្រើនបានស្រែកទាមទារឲ្យមន្ត្រីកម្ពុជានៅក្នុងរដ្ឋាភិបាលភាគខាងកើតនៃប្រទេសល